បាទជំរាបសួរបងប្អូនថ្ងៃនេះបានមកដល់ហើយគឺនៅចំណុចបំបែកផ្លូវចំមុខជ្រូកថ្មដាហើយខាងក្រោយខ្នងខ្ញុំនេះខ្ញុំទៅបងប្អូនបានឃើញបានមើលច្រើនវីដេអូឃ្លីបនិងរូបថតជាច្រើនហើយអំពីទូកុងតឺន័ររបស់ពួកចៅសៀមឈ្លានពានដែលបានលើកទូកុងតឺន័រមកកាត់យកទឹកដីខ្មែរយើងនៅក្នុងតំបន់ស្រុកថ្មដាស្រុកភ្នំវែងនៅក្នុងតំបន់ព្រំប្រទល់ដែនថ្មដានេះបាទថ្ងៃនេះខ្ញុំនឹងក្រុមការងារបានមកដល់ពេលបិទតែមករៀងក្រោយគេបន្តិចប៉ុន្តែមកដល់ដូចគ្នាបាទហើយផ្ដិតយករូបភាពនៅថ្ងៃនេះគឺនៅទីតាំងចំណុចថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ដដែលហ្នឹងហើយក៏វាអត់មានអ្វីជាការអធិប្បាយថ្មីទេគឺគ្រាន់តែបានមកដល់ហើយគឺថាបង្ហាញនៅអ្វីអំពីទស្សនវិជ្ជាថ្មីៗគឺនៅក្នុងខែឧសភាបាទសុំទោសនៅក្នុងខែមិថុនាថ្ងៃទី16ខែមិថុនាឆ្នាំ2026ដែលមកដល់ថ្ងៃនេះគឺថាទូកុងតឺន័រចៅសៀមឈ្លានពាននៅលើទឹកដីយើងនៅឡើយហើយដែលរាជរដ្ឋាភិបាលរបស់យើងបានខិតខំប្រឹងប្រែងតស៊ូលើការស្ដាប់អន្តរជាតិហើយទីនេះសោកដល់ក្រុមអនុវត្តយោធាក្រុមអង្គការអនុវត្តយោធាអាស៊ាន AOT ហើយនិងក្រុមអង្គការអនុវត្តយោធាអន្តរជាតិ IOT ក៏បានមកដល់ទីនេះច្រើនកន្លែងផងដែរហើយបានយើងមើលទៅឃើញហើយគឺថាមានទូកុងតឺន័រមានរបស់វាមានតបវារបស់វាក្នុងផងវាទៅគឺយើងវាបង្កប់វិញ្ញាណវាដាក់ភ្លើងដាក់អីនៅនឹងតម្រង់កណ្ដុងមកយើងទៀតហើយខ្ញុំកំពុងនិយាយកំពុងតម្រង់កណ្ដុងមកលើខ្ញុំនេះបាទវាផ្លប់បាញ់ដល់អ្នក create content creator របស់យើងជនជាតិបរទេសវាផ្លប់គម្រាមកំហែងគ្រប់សពអាយ៉ាងអស់នេះគឺជាទីតាំងនៃការជួយចាប់មួយទៀតដែលយើងត្រូវដាស់រំលឹកស្មារតីខ្មែររបស់យើងត្រូវតែចងចាំទាំងអស់គ្នាកូនខ្មែរគ្រប់ចំនួនបាទហើយយើងត្រូវរួបរวมកម្លាំងសាមគ្គីជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងយុទ្ធនាការតស៊ូលើសមរភូមិច្បាប់អន្តរជាតិដើម្បីទាមទារយកទឹកដីរបស់យើងដែលចៅសៀមឈ្លានពានមកវិញហើយមួយវិញទៀតក៏យើងត្រូវរួបរวมកម្លាំងសាមគ្គីជាមួយកងទ័ពវរៈកងកម្លាំងក្រៅរបស់យើងដើម្បីបន្តនៅការតស៊ូស្មារតីការពារទឹកដីអធិបតេយ្យភាពរបស់យើងនៅលើដែនដីប្រទេសជាតិទឹកដីព្រំដែនរបស់យើងសម្រាប់ផងដែរបាទសូមអរគុណអរទៅលួយគេអត់ចេះណែស្អប់វាលួយគេគឺថាអត់ដែលចេះណែស្អប់យូរដល់វាគឺរំខានអារម្មណ៍ខានទឹកយើងអត់អាចវាមិនដល់